នៅពេលនេះសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនាព័ត៌មានអន្តរជាតិជាបន្តគឺមេធាវីអង់គ្លេសម្នាក់បាននិយាយអំពីស្ថានភាពគុកក្តីរបស់លោកនៅក្នុងប្រទេសប៉េរូមេធាវីរបស់ស្ត្រីម្នាក់ក្នុងចំណោមស្ត្រីជនជាតិអង់គ្លេស2នាក់ដែលកំពុងជាប់ឃុំខ្លួននៅក្នុងប្រទេសប៉េរូតាក់ទងទៅនឹងការចាប់ប្រកាន់ពីបទជួញដូរថ្នាំញៀននោះបាននិយាយនៅថ្ងៃពុធនេះថាលោកពំបត្តិដឹងរឿងរ៉ាវថាយ៉ាងណានោះទេប៉ុន្តែប្រសិនបើការចាប់ប្រកាន់ណាមួយត្រូវបានគេធ្វើឡើងប្រឆាំងនឹងកូនក្តីរបស់លោកហើយនឹងប្តឹងអំពីបទផ្សេងៗទៅនៅក្នុងគណៈដែលពួកគេកំពុងជាប់ឃុំខ្លួននោះគឺជារឿងមួយគួរឲ្យសោកស្ដាយបំផុតលោក Peter Martin មេធាវីកាពីក្តីឲ្យនាង Michela McConnolly បានដឹងថាកូនក្តីរបស់លោកមិនដឹងថាតើអ្វីបានកើតឡើងចំពោះពួកគេហើយការសម្រេចទៅលើការចោទប្រកាន់នឹងការកាត់ទោសនោះវាពិតជាជួបនៅភាពស្មុគស្មាញជាមិនខានមានន័យថាការចាប់ប្រកាន់ជាផ្លូវការលើកូនក្តីរបស់លោកគឺលោកមិនទាន់ត្រូវបានគេប្រាប់ឲ្យដឹងនៅឡើយទេលោកមែនដិនបន្តទៀតថាការខំខ្លួនកូនក្តីរបស់លោកដោយពំបានផ្ដាល់ឲ្យដឹងដោយពំបានផ្ដាល់អាហារឲ្យពួកគេទទួលទានគឺជារឿងរ៉ាវមួយដែលពំគួរឲ្យកាត់មានឡើយកាលពីថ្ងៃមុននេះមីសេឡាម៉ាកូខំខូឡូនីអាយុ20ឆ្នាំនិងមេលីសារ៉េតអាយុ19ឆ្នាំត្រូវបានគេបញ្ជូនខ្លួនទៅឃុំឃាំងនៅក្រុងលីម៉ាបន្ទាប់ពីគេធ្វើការចាប់ប្រកាន់ជាផ្លូវការដោយឡែកក្រុមមន្ត្រីអេកឡង់ខាងជើងនៅអង់គ្លេសត្រូវគេរាយការណ៍ដែលថាបានធ្វើការតាក់ទងជាមួយនឹងក្រុមអាជ្ញាធរប៉េរូដើម្បីជាជំនួយនៅក្នុងការពិគ្រោះយោបល់ផ្លូវច្បាប់តាក់ទងទៅនឹងជនសង្ស័យនេះ